អាចមិនអាយពីងអាយក្លបបាញ់ម៉ែអូអញរងចាំតាពីនឹងរយៈពេល6 7ខែហើយអូនឯងចូលកំដៅលឿនពេកអូនមកមកមកមិនសាប់ហ្នឹងហើយចូលយឺតយឺតដល់អើយព្រមមកកូនអើយធ្វើម៉េចទៅយើងព្រោះតែយើងក៏មិនខំរន់ហ្នឹងមិនបានលុយប្រាប់ទេអូប្រាប់ទេអូនអូកដៅហ្នឹងអើអូនៅលុកក្តៅណាស់ដែរកូនអើយអូអត់ទាន់បានហូបបាយមិនបានទេខ្ញុំអ្នកធ្វើម៉េចកូនគ្រួសារយើងរោស៊ីណាបានលុយទៅស្ដីប្រពន្ធឲ្យកូនឯងគេបើរោស៊ីដាំដំណាំអញ្ចឹងកូនខ្ញុំសួរឲ្យវាយមួយមើលមកយកកដោមុខរបរអីខុសពីដាំដំណាំហ្នឹងអូកដោមុខរបរអីកូនយើងវាអត់មានលុយមានកាក់មួយលីត្រមុខរបរអីគេទេមានតែប៉ុណ្្នឹងចេះតាមដំណើរហ្នឹងកូនចាំមើលលុយតិចទៀតអូគាត់រកបានចាំកដោមុខរបរទៀតថ្ងៃថ្ងៃនៅតែចំការសោះហើយអត់មានទុនណាខុសចំការអូនឯងកូនហ្នឹងប៉ណ្ណឹងប្អូនគេយ៉ាប់ជាងយើងទៀតដល់កូនមករលួយបានមិនងាយសម័យឥឡូវកូនបាក់រលួយអើយចង់កុនណាអឺលោកហត់ខ្លាំងអូនញ៉ាំរ៉ាក់តិចសិនហើយអាចស្រោចទៀតចុះតាមព្រឹកចំណាំយើងមកយំអីតិចកូនគេយំមករឿងដល់អាឡុងហ្មងអាឡុងមែនដល់អាឡុងយំថ្ងៃចេះយំថ្ងៃអាណាងបាទអូមខ្ញុំថាខ្ញុំមកផ្ទះខោភ្នំហើយមិនម៉េចខ្ញុំទៅនៅនឹងបានខែហើយលើខោលើអីសិនទៅធ្លាក់ខោហ្នឹងដើរយំរើអពតខោរើយីដើរតែថៃយំមិនម៉េចទេមិនទៅផ្ទះខោភ្នំអីម៉េចខ្ញុំនៅនឹងឡាញ់កូនគាត់ហ្នឹងហើយឡាញ់កូនគាត់ហើយខ្ញុំចូលឡាញ់កូនគេហើយទៅយំខ្ញុំដីហើយហ្នឹងតែខ្ញុំទៅនៅម៉ៅហ្នឹងបានខែហ្នឹងអើពីគាត់អូនមកជួបមិញអីអត់ជួបអីថាបានមិនជួបអីគេទៅវាខ្ជិលតែខ្ជិលមកគេតែយោមិនខ្ជិលទេម៉េចអត់ជួបឲ្យថ្មយំឲ្យថ្មវាយំអានឲ្យដាក់កោខ្ញុំជួបតាំងម្លឹមហើយថ្ងៃវាស្ទៀលហើយទៅកោវាទន់វាជ្រៃហើយលេងដើរហើយអឺឲ្យអាថ្មអត់យំហើយគាត់យកផ្ដាំប្រាប់ថាបាយកោគាត់កាផ្ទះគាត់នឹងគេតំណមអត់ឲ្យជេអើហើយវាម៉េចចុះហើយពេលខ្ញុំហត់នឹងខឹងថ្មពេកម៉ែអាណាគេថ្មជេយំតែជេថ្មខ្ញុំជេយកជេអត់ជួយម្លាយថ្មក៏ខ្ញុំហ្នឹងតែវាចេញមកព្រែកចេញជាព្រែកជាព្រែកជាព្រែកអោតែខ្ញុំជុលកៅនោះចេញមកព្រែកមកប៉ាត់ប៉ាត់ប៉ាត់ស្អីគេប៉ាត់ទៀតអានេះកៅនោះចេញមកប៉ាត់ចេញមកដាច់កូនគាត់ខ្ញុំដាច់មួយកូនគាត់អូដាច់កូនវាហែងប៉ាត់ដែរនេះឲ្យលុចចេញមកប៉ាត់កូនតែមិនចុះខ្ញុំគេដាច់បាត់ខ្ញុំធ្វើការនឹងបានខែហើយអូយខ្ញុំដាច់បាត់ដែរដាច់បាត់ហើយទៅកូនធប់ទៅហុំទៅឡាញ់ធប់ខំទៅប្រើគេកូនអើយឥឡូវវាដែរកៅក្នុងវាផ្ដាច់គេផ្ដាច់មកវាជីថ្មគេតណមកចឹងអូខ្ញុំទៅស្រោចដំណាំបើហើយអូ
អាយសម្រាប់អើវាមកវាដែរទេកូនមកវាដែរទេបាទចាប់វាអត់ខ្ជិលក៏វាគេដេញព្រោះការងារប៉ុណ្ណឹងធ្វើឲ្យគេមិនកើតខ្ញុំទៅសិនអូទៅតាមមកហើយរឿងតាប់ឯមកវិញណានេះអ្ហាមកវិញមកទៅអូនថៃក្នុងតើតើអូនថាយើងមកគេអញនៅនឹងបានខែនៅមើលចាស់គេបានខែហើយអញឡាយយំអប់អីថៃបានយំហងអីហ្នឹងមិនខ្មិចដាច់កូនគេដាច់កូនថៃនោះណាហើថៃនោះចិត្តអក្រក់ម៉េចលើកអីអញបើមិញហើយមកជួមកជួហើយតាំងពីព្រលឹមទៅថ្ងៃទៀតហើយគោលែងដើរហើយហើយមកផ្ទះនៅផ្ទះអ៊ំសុថៃហ្នឹងគេតំណមហាមចេខ្ញុំមិនបានអញគេផ្ដាច់ចុះអញខែបាយហងហងគោលែងដើរអញខឹងពេកមកជួងដាក់ឲ្យថ្មយំដុំមកគេប៉ុណ្ណាណៃតែចាំថ្មយំតែមកជួងហ្នឹងគេដាក់ថ្មមកដុំមកប៉ុណ្ណឹងឲ្យថ្មយំតែវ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 បានឲ្យដាក់គោអញទៅជួបជួយមកតាំងពីព្រលឹមហើយថ្ងៃតេបាត់ហើយបាយដន់ស៊ីទឹកគ្មានផឹកអញខឹងពេកអញទៅជេរម្លាយថ្មអញជួយម្លាយថ្មកាលណាអីយំអ្ហាអូហេផ្ទះហ្នឹងគេតំណគេតំណមជេរហេមិនបានគេដឹងចុះអាណាដឹងថាខៅកែក្នុងមនុស្សកើក្នុងអូគេណាមកចាឡើងមកបាត់បាត់បាត់ហើយជេរមិនមើលមុខមើលក្រោយអាណាដឹងគេនៅហ្នឹងបើមកជួឆ្ងាយដែរណាដឹងងប់នៅទីកើបជាណាទៅអញតោះកូនគេអត់តស៊ូអត់តអីអញតស៊ូលេងបានណាយំហងឯហងហេហ្នឹងនេះបានកូនមុំគេយំហើយហងអានេះវានៅតែខែខៅធ្នុងប៉ុន្មានខែហើយឥឡូវវាធ្វើកាវាអត់តស៊ូគេដាញ់មកវិញអញសាក់ម្ដងមើលសាក់ទៅស៊ូគាត់មើលយកគាត់ម្ដងអូហើយក៏យើងនៅត្រកតែកាផឹកក្ដោមស្រែឆ្ងាញ់ហ្នឹងហ្មងតាមផឹកម៉ាត់ម៉ាត់អស់ហើយផតណាកូនណាឃើញបាច់ខ្ញុំកូនណាបាច់ប្រពន្ធអូនឯងម៉ែវាអីឃើញល្បែងខ្ញុំហ្នឹងវាមកបំរើបាន5 6ខែខ្ញុំធ្វើល្បែងជួសឲ្យថ្មយំដូចជាតាអាណាត់ម៉ែអាណាត់ថ្មចេះយំឯងយ៉ាងណាណាមួយយ៉ាដឹងពីបាបឯងហ៎យ៉ាងណាណាមួយពីបាបឯងពីក្មេងក្មេងវាស្អប់ពេញភូមិគេគេបាបខ្ញុំមិនកើតធ្វើបាបខ្ញុំកើតទេចែកពីលូតដៃវានេះចាំយើងបើសិនតែជា5ឆ្នាំអីទៀតណា5ឆ្នាំ6ឆ្នាំអីទៀតណាមានកំឡោះចឹងចឹងមកដែងដឹងងាកដឹងងាកដឹងអើយចំកាយបាយហត់ជួលណាមកនេះអើឲ្យតែចឹងប៉ុន្តែខ្ញុំប្រយ័ត្នតែខ្ញុំជួយអត់តន់មេញមេញវាធ្វើបាបមាននេះឯងកំឡាំងវាខ្សោយក្មេងវាកំឡាំងខ្លាំងហ្នឹងចង់និយាយថាមួយនេះវាទៅបាត់ហើយអារឿងថ្មយំណាវាទៅបាត់ហើយលែងមានណាមកទៀតហើយចឹងមកអាយចាំមើលស្ដីកូនឯងទៀតកូនយើងស្អាតឯងបាច់ភីមកប្រព្រឹត្តយើងមកប្រព្រឹត្តយើងមកនៅព្រើវត្រង់ហ៎
អមមកតែមកញ៉ាំញ៉ាំទៀតហើយអមទៀតអីក្រអីយេអីអមប៉ាវអីមកអីបងតាមកអីមកអីមកលេងអីហ្នឹងមកលេងនិយាយត្រង់ៗលេងមកនិយាយត្រង់ៗមកតាំងនិយាយត្រង់ណាអមខ្ញុំមកឃើញអមធាប់ធាត់ទៀតហើយកធិតអត់ទៀតហើយឯងខំខំអូឃើញធាត់ឃើញកូនអញហ្នឹងមិនឃើញកូនអញហ្នឹងមិនចង់មិនខ្ញុំជួយឡើងធាត់ឡើងធាត់បាទហើយមកទៅអីចុះមកទៅអីចុះខ្ញុំមកសួរម៉ែងពីហ្នឹងសួរហីគេសួរបើស្អីខ្ញុំចូលស្ដីអង្ធាត់ព្រមលើកអង្ធាត់ខ្ញុំមកចុះអញដើរមួយទៀតហើយមួយទៀតហើយអូហ៎តាប់ពីគេអញយាយមួយប៉ុណ្ណាអានោះយានេះអនធរមុនអានេះខ្ញុំសួរវាប្រកែអត់ឈ្មោះទេអឺអត់អីទេអត់អីបាទអត់អីទេបើចង់បានកូនអ៊ំអ៊ំលើកឲ្យឲ្យហ៎ប៉ុន្តែតនោមតែអ៊ំណាទំលៀមទំលាប់គ្រួសាររបស់អ៊ំឲ្យតាអ្នកមកចូលស្ដីចូលស្រីហ្នឹងគឺមកបំរើអ៊ំរយៈពេល1ឆ្នាំឬ2ឆ្នាំប៉ឡូកូនអញក្មួយឯងមកបំរើអ៊ំ2ឆ្នាំ2ឆ្នាំអើផុតពី2ឆ្នាំអង្ការឲ្យមកហើយមិនបាយយកបដាកាយទេ2ឆ្នាំបានសន្ទប់2ឆ្នាំបានសន្ទប់ទ្រាំបានអូនឯងទ្រាំបានបានហើយ2ឆ្នាំហ្នឹងហេបើសិនជាអូនឯងសោកចិត្តចាប់មកពីស្អែកហ្នឹងណាមកហេអើយើងខ្ញុំទៅត្រាំម៉ែឲ្យខ្ញុំណាអឺមកស្អែកមកអូនណាអីមិនហើយណាកូនណាមើលមុខអញទៅទៅហ្នឹងទៅហើយអឺខ្ញុំទៅប្រាំឲ្យអូនខ្ញុំអឺអញស្រួលបងអូនយ៉ាធ្លាក់កូនទៀតហើយធំអញថាអត់ទៀតមុខអានេះនឹងបានបានគិតខ្ញុំឈួរអញអត់អាអាហ្នឹងអារឿងហ្នឹងយ៉ាថ្ងៃណាមួយឆ្លោះឆ្លួយមួយរបស់វាខ្ញុំប្រាប់អត់ឆ្លោះអត់ឆ្លួយគឺនៅលើខ្ញុំមិនបាច់បញ្ហាទេឲ្យតែចឹងវាបើកូននឹងអត់ទៅហើយមិនភ័យកុំភ័យធ្លាប់មិនភ័យទេយ៉ាថាប្តីហ្នឹងថ្ងៃណាមួយមិនរើសជីកោឯងទេឯងយូមិនភ័យទេមិនភ័យតោះខ្ញុំតាមឯងតោះណាចាំមើលស្អែកមើលទៀតមកឯងគិតធ្វើម៉េចទៀតឡើយខ្ញុំចង់ទាល់វាឡើយណាមកក្រោយចឹងបាទមុននេះអីទៅបាទញ៉ាក្រោយលះរួនវាទៅប្រាប់ប្រាប់នេះវាវាស្គមវារឿងហានរួនហេហេហេសួយកូនវានេះហេឥឡូវថ្ងៃនេះអត់ទាន់ឃើញធ្វើកាយតាមស្រួលដាក់មកយូរពេកខ្ញុំតាមចោលឯងហ្នឹងមកចោលឯងហ្នឹងមកខ្ញុំតាមមិនខ្ញុំបន្ទោសតែឯងទេខ្ញុំអូអូអានេះយកមកតាន់ពីខ្ញុំញ៉ាំណាស់ញ៉ាំញ៉ាំដល់ថ្ងៃថ្ងៃនេះអឺអ៊ំពីរនាក់អត់នៅទេណាបាទមើលរែកទឹករែកដាក់ពីងអាពីងក៏ទៅទៅបនគេណាបនលើមីក្រូណាបនលើជើងណាហើយចាំឆ្នាំមើលហ៎ឃើញហ៎គឺឲ្យចូលចៃទេបនលើជើងនេះទៅអញទៅបនគេហ្នឹងទៅផ្ទះហ្នឹងសុបាយឲ្យខ្ញុំធ្វើអីចុះអ៊ំឥឡូវរែកទឹកដាក់ពីងអាពីងក្រោយផ្ទះណាពីងក្រោយផ្ទះហ៎អើបន្តែតាន់បានមើលចាំពីអមាត់ហ្នឹងណាហាមជីហាមជីខ្ញុំដឹងហើយហាមជីហាមជីម្ដាយហ្នឹងអញ្ចឹងជីម្ដាយប៉ាត់ជីម្ដាយប៉ារាយព្រោះតនោមតែខ្ញុំតនោមអញ្ចឹងហ្មងកាងីធ្វើបានកាងីរែកទឹកអាពីងហ្នឹងបានតើឡូវទៅរៀបនេះបោតនេះបោតហើយខ្ញុំទៅណាអ៊ំអើតែធ្វើកាងងារអីអត់បានឲ្យទៅហើយទៅអញគុំតបាននេះគ្រប់គុំបានហើយទេបានសម្រេចគ្រប់ដឹងបានហើយគ្រប់ហើយណាអ៊ំហឹមទៅហើយហែកទៅ
វាអត់ក្មេងពេញកម្លាំងវាអត់ទាន់បាក់បន្តិចទេណាក៏មិនចេះគឺតាមមើលខ្ញុំទៅឯងទៅបន់នែឯងខ្ញុំមកអត់ទៅទេចាត់វាទៅនិយាយខ្លួនឯងឯងទៅបន់នែឯងខ្ញុំមកទៅទេមកចាមិនពុះទេចាលឹកបិចខាងនេះតោះទៅបាបតាអញព្រៃទៅខ្ញុំទៅខ្ញុំទៅអមរងចាំទស្សនាភៀបន្តពុកក្មេកឬកូនប្រសា10ពីនេះនីធ្នុងបានធ្វើបាបកូនប្រសាលើកទី1ហើយចោះលើកទី2យ៉ាងម៉េចដែរសូមបងប្អូនរងចាំទស្សនាភៀបន្តសូមអរគុណ